នេះគឺរបៀបធ្វើចដាអានឹងវគ្គមកធ្វើក្រោយគេអញ្ចឹងចាប់ផ្ដើមពីដំបូងទៅអញ្ចឹងវគ្គមួយណាបាទនឹងគឺគេចាប់ផ្ដើមធ្វើអញ្ចឹងតពីគេមានស្រាប់នេះគេធ្វើអស់មួយជាន់អញ្ចឹងមួយជាន់ទី2នេះគឺយើងធ្វើតពីគេហើយទៅធ្វើអញ្ចឹងនេះមករៀនទាំងអស់គ្នាមករៀនខ្ញុំរៀនធ្វើទេក៏ប៉ុន្តែទៅពេលខ្ញុំរៀនទៅខ្ញុំចែកម្លែកចឹងណាហើយបងប្អូនណាដែលបានទស្សនាគាត់ប្រហែលជាអាចមើលហើយចេះច្រើនជាងខ្ញុំចឹងណាព្រោះអាអ្នកថតចែកនឹងមានចេះអីទេមានចែកទេបានចេះថតហ្នឹងហើយកែចេះថតមានចេះទេហ៎អញ្ចឹងវាឡើងទៅតាក់តិចទៀតទៅក្រាលហើយគេធ្វើកម្មវាឡើងទៅលើអានិវិតអូនតែទួយពីការដ្ឋានសំណងពីប្រទេសកូរ៉េត្បូងហើយថតដើម្បីចែករំលែកជាបទពិសោធន៍បានបទពិសោធន៍ទាំងអស់គ្នាណានឹងហើយពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសចូលចិត្តទស្សនានៅវីដេអូដែលចែករំលែកអំពីបទពិសោធន៍ផ្សេងផ្សេងនៅតាមប្រព័ន្ធ YouTube ជាពិសេសនឹងខ្ញុំចែករំលែកទៅបែបការងារសំណងកសិកម្មឬក៏ច្បាប់ចរាចរណ៍អេឡិចការទេបងណានឹងហើយពុកម៉ែបងប្អូនបានទស្សនាសូមកុំភ្លេចជួយ like ជួយ subscribe ផងបាទដើម្បីទទួលបានការទស្សនាវីដេអូដែលចែករំលែកពីក្រោយៗទៀតណាបាទថតខ្លីៗទេបងអានេះពេលទៅទៅដល់អានេះយដា